ចាសួស្តីកូនថ្នាក់ទី6ជួបគ្នាជាមួយនឹងការដោះស្រាយចំណោទមួយទៀតហើយនៅទំព័រទី46លំហាត់ទី7គេថាចំការមួយមានរាងចតុកោណកែងក៏ប៉ុន្តែចំការលេងសរសេរអញ្ចឹងហើយគឺសរសេរជាងតម្រួតគឺចមកសំទោសចមជាងកស្រអានិងរចំការមួយមានរាងចតុកោណកែងទទឹងមានប្រវែង 35.25 ម៉ែត្រនិងបណ្ដោយវែងជាងទទឹង4ដងគេលក់ដីចំការនោះថ្លៃ $5.8 ក្នុង1ម៉ែត្រការ៉េតើចំការនោះលក់បានថ្លៃប៉ុន្មានចាអញ្ចឹងចំការនោះមានរាងចតុកោណកែងហើយប្រវែងទទឹងគឺ 35.25 ម៉ែត្រហើយបណ្ដោយវិញគេថាវែងជាងទទឹង4ដងអញ្ចឹងមានន័យថាតំណឹងគឺយើងអត់ទាន់ស្គាល់បណ្ដោយទេចឹងបណ្ដោយយើងគឺត្រូវគ្រាន់គេប្រាប់ថាបណ្ដោយយើងគឺវែងជាងទទឹង4ដងអញ្ចឹងទទឹងយើងស្គាល់ហើយនេះ 35.25 វែងជាង4ដងមានន័យថាយក4ហ្នឹងគុណនឹង 35.25 ម៉ែត្រអញ្ចឹងយើងឃើញប្រវែងបណ្ដោយហើយចាហើយគេថាគេលក់ដីហ្នឹង 5.8 ម៉ែត្រក្នុង1ម៉ែត្រការ៉េអញ្ចឹងតេតួងនឹងម៉ែត្រការ៉េបានន័យថាគេលក់ផ្ទៃដីហ៎ចឹងលក់ផ្ទៃដីគឺយើងត្រូវរកផ្ទៃក្រឡារបស់ដីចំការហ្នឹងអញ្ចឹងផ្ទៃចំការហ្នឹងមានរាងចតុកោណកែងអញ្ចឹងរូបមន្តផ្ទៃក្រឡាចតុកោណកែងគឺបណ្ដោយគុណនឹងតតឹងចាបណ្ដោយយើងតតឹងយើងប៉ុណ្ណេះបណ្ដោយយើងគឺយក4គុណនឹងប៉ុណ្ណឹងទៅយើងនឹងឃើញប្រវែងបណ្ដោយចាហើយមួយកាត់អាស្រ័យនេះអញ្ចឹងគឺរកថ្លៃចំការដែលគេលក់ចានេះគឺជាប្រវែងតតឹងគុណនឹងបណ្ដោយយើងអត់ស្គាល់ទេតែគេប្រាប់ថាវែងជាងទទឹង4ដងយើងយក4គុណនឹង 35.25 ទៅអញ្ចឹងមកវងកញ្ចក់នេះមានន័យថាជាផ្ទៃក្រឡាដីចាជាផ្ទៃក្រឡាដីរាងចតុកោណកែងហើយយើងគុណនឹង $5.8 ក្នុង1ម៉ែត្រការ៉េចាយើងគុណទៅយើងនឹងឃើញផ្ទៃដីទាំងអស់ហើយយើងគុណនឹងប៉ុណ្នេះយើងនឹងឃើញថ្លៃដីដែលគេលក់ចេញបានចាអញ្ចឹងយើងធ្វើប្រមាណវិធីមកទីយើងយក 35.25 នោះគុណ4សិន 35.25 គុណនឹង4 5 4ដង20 0ត្រា2 5 4 2ដង8 8នឹង2 10ត្រា1 4ត្រានឹង20 20នឹង1 21ត្រា2 4 3ដង12 12នឹង2 14កាត់ក្បៀ2ខ្ទង់អញ្ចឹង0កាត់ក្បៀយើងអត់យកចាបន្ទាប់មកយកវាទៅគុណនឹងប៉ុន្មាន 35.25 ចា 35.25 ចឹង0មួយនឹងយកអត់យកយើងមិនគិតវាតា5ម្ដង5 5ម្ដង20សេ0ត្រា2 5ម្ដង5 5នឹង2 7 2ម្ដង2 2ម្ដង8 2ម្ដង2ហើយយើងគុណ5ម្ដង5ម្ដង5 5ម្ដង20លេខ0ត្រា2 5ម្ដង5 5នឹង2 7គុណ3ម្ដង3ម្ដង3 3ម្ដង12លេខ2ត្រា1 3ម្ដង3 3នឹង1 4ហើយយើងធ្វើផលបូកមក5 2នេះបូកទៅបាន20ត្រា2 4 7 9 4អូសំទោសភ្លេចឲ្យមើលចាអញ្ចឹងក្រោយក្បៀសកាត់មក2ខ្ទង់នេះភ្លេចច្រឡំចាតើមកយើងឃើញផ្ទៃដីគឺ 4970.25 ម៉ែត្រការ៉េអញ្ចឹងយើងយកប៉ុណ្ណឹងគុណនឹង 5.8 តែអស់កន្លែងគុណបាត់
ត្រូវធ្លាយទុកក្រោយប៉ុន្តែដាក់មកមុខហ្នឹងមក25គុណនឹង1ម៉ែត្រការ៉េគេលក់ 5.8 គូតមកឆ្អៀតគ្នាបាទ8 5ដង40សូត្រា4 8 2ដង16 16នៅ4 20ត្រា2 3ដង0 2 8 7ដង56ត្រា5 8 7ដង72 72និង5 77ត្រា7 8 4ដង32 32និង7 39ប៉ុណ្ណេះវាច្រឡំគ្នាចា5ម្ដង5 5ដង25លេខ5ត្រា2 5 2ដង10 10ដង2 12ត្រា1 5ដង5 0ដង0 5ដង1អូ5 0ដង0 0ដង1 1ពេលវល់ហើយ5 7ដង35លេខ5ត្រា3 5 7ដង5 9ដង45 45និង3 48ត្រា4 5 4ដង20 20និង4 24ធ្លាយមកខាងនេះបាទហើយយើងធ្វើផលបូកមក0 5 4 7 12 8 2នេះអានេះមានក្បៀស2អានេះមានក្បៀស1ទាំងអស់3ចឹងយើងកាត់3ចម្លើយឃើញ2រាយ10 100 ពាន់ម៉ឺន 28427.450 ຂະຫນາດគឺដុល្លារចាអញ្ចឹងដីចម្ការហ្នឹងគឺគេលក់បាន 28827.450 ដុល្លារឬក៏0នេះយើងអត់យកមកយកបាននេះគឺជាចម្លើយឆ្ងល់ត្រង់ណាអាច comment សួរបានហើយអធិស្ឋានចំពោះវីដេអូនេះផងដោយសារទុកខាងនេះតិចពេក